សូដានីតាក្តៅចិត្តដោយបាយពូពីព្រោះថានទទួលរងថ្មបាក់រឿងអ្នកលេងតង់ទីនយកលុយទៅរត់បាត់ស្រមោលហើយអ្នកដែលទទួលស្គងគឺជានាងបងប្អូនជាទីក្រ룹រាប់អានជាងៀមមកមើលតារាសម្ដែងសូដានីតាធ្លាប់តែលើបីថានាងត្រូវបានគេច្បាក់លុយច្រើនហើយនាងក៏ធ្លាប់អនុគ្រោះទៅគេគ្រប់គ្នាប៉ុន្តែឥឡូវនេះត្រូវបាននិយាយដំបងដែរ គឺបានបង្ហោះផ្អើលពេញបណ្ដាញសង្គមទាលលយពីតារាសម្ដែងសូដានីតាដែលធ្វើឲ្យអ្នកនាងសូដានីតាពុតជាខឹងនៅក្នុងចាត់ខ្លាំងណាស់មិនគួរណាកើតរឿងបែបនេះនោះទេនាងគឺជាអ្នករងថ្មបាក់ ដែលយើងនិយាយឲ្យចំទៅសាច់มันបានស៊ីយកឆ្អឹងខ្ពួរកដែលនាងត្រូវតែប្រឈមមុខជាមួយនឹងការសងគេចំនួនកូនតុងទីនទាំងអស់បងប្អូនជាទីគ្រប់រອບតាមនៅមួយរយៈចុងក្រោយនេះរឿងតុងទីនគឺល្បីក៏ក្រៅផ្អល់ពេញមណ្ដាយសង្គមជួបតែបញ្ហាបាក់មិនមេបោកកូនកូនបោកមេហើយនៅពេលនោះលັດផលចុងក្រោយ គឺនៅពេលដែលកូនបោកច្រានពេកនឹងធ្វើឲ្យ mê ខ្ស াই តុននឹងហៅលែងលឺនិយាយលែងត្រូវជាចុងក្រោយមានតែទឹកភ្នែកជូតក្បាលចង្កងលុយរាប់ម៉ឺនដុល្លារមនុស្សជាច្រើនអ្នកនឹងត្រូវតែហែកកកាយគ្នាដើម្បីដណ្ដាមយកលុយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតតាំងតែពីព្រឹត្តិការណ៍នៃ COVID មកដល់ យើងហ៥៣ដូចជាសេដ្ឋកិច្ចរបស់គ្រួសារតូចនីមួយៗគឺហ៥៣ដូចជាធ្លាក់ចុះខ្លាំងណាស់រហូតមកទល់នឹងពេលពេលនេះ ប៉ុន្តែនៅក្នុងនោះក៏មានតារាមួយចំនួនក៏មានរឿងអាស្រូវរឿងបំノルវាន់ក៏ឥឡូវនេះយើងងាកមកមើលរឿងអាស្រូវពះពាន់ជាមួយនឹងបំノルតង្ទីនរបស់អ្នកសិល្បៈល្បីល្បីមួយចំនួននៅតែជាប្រតិធម៌បတ်យ៉ាងក្តៅកគប់នៅលើบណ្ដាញទំនាក់ទំនងសង្គមដែលត្រូវបានមហាជនចាប់អារម្មណ៍តាមដានដោយរឿងភៀកទូរទស្សន៍ឬក៏រឿងភៀកថៃទោះបីជាយ៉ាងណានៅពេលថ្មីថ្មីនេះសូដានីតាបានបង្ហោះសារក្តៅចិត្តខ្លាំងណាស់ដោយបាយពូកណៈដែលនាងទៅ រោមធម្មបាត់តែងស្រងដែលត្រូវបានចេញសងនិងចំពោះកូនមំណុលតុងទីនមួយចំនួនរបស់គេដែលត្រូវបានគេប្រមាណគ្រប់សពបែបយ៉ាងដោយត្រូវបានគេបោកតុងទីនហើយគេយកលុយរត់បាត់ស្រមោលហើយអ្នកដែលទទួលនាការឈូសចាប់គឺជានាងសូដានីតានាង អស់ការអត់ទ្រាំហើយក៏បញ្ហសាដល់ក្តៅគគុកមួយនៅក្នុងថ្ងៃទី18ខែមីនាឆ្នាំ2023ថារៀនអានរៀនចាំសារជាថ្មីអ្វីៗគឺនៅក្នុងករណីលាពណ៌ក៏មានចរន្តមកលើខ្ញុំរួចទៅហើយ អកូនពិភពលោកដែលតែងតែមានមនោសិ ඤ ္ចតនាคล้ายៗមកលើរូបខ្ញុំរហូតមកហើយពួកអ្នកបោកខ្ញុំទៅឲ្យខ្ញុំនឹងទទួលរងថ្មបាក់តែម្នាក់ឯងល្មមក្រោកពីគេងហើយហើយលុយតុងទីនខ្ញុំសងគេគេនឹងប្រមាថខ្ញុំខ្ញុំនឹងរับរងក៏ព្រោះតែពួកសណ្ដានអ្នកអនជាងស័តទៅទៀតហ្នឹងឯងរៀបចំ បំម្ដងមួយម្ដងមួយឲ្យគេស្គាល់មុខពួកបោកនឹងមិនឲ្យពួកអ្នកឯងមានមុខធ្វើកាអីបានស្រួលទេពីព្រោះថាបាត់ឈឹងយកលុយរົດគិចបាត់ស្រមោលកាលើកឡើងរបស់សូដាណីតាក្រ ாய் ពេលដែលនាងក្រពុលមកខាងក្រ ாய் ពេលដែលមានលោកតាដំងដែងបានបង្ហោះទាលលុយពីរូបនាងថារូបនាងចម្ពាក់រឿងលុយតុងទានរហូតដល់រាប់ម៉ឺនដុល្លារ ដូចចំណព័រមាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like